ចាសសូមជម្រាបសួរដល់បងប្អូនដែលជាអតិថិជនរបស់ Lethal Fashion ទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតាមតែជួយចាត់តាមដានជាមួយនឹងវីដេអូ live ពីខាង Page Lethal Fashion ចាសម៉ោង3កន្លះនេះគឺចូលមកជាមួយនឹងការបង្ហាញម៉ូដសម្លៀកបំពាក់ថ្មីថ្មីទាំងអស់តែម្ដងចាសគឺម៉ូដដែលទៅទៅចូលមកថ្ងៃនឹងផ្ទាល់ចូលមុននឹងប្រហែលជាកន្លះម៉ោងហ្នឹងចាសអញ្ចឹងនេះខ្ញុំសូមធ្វើការបង្ហាញជូនចាសហើយជាដំបូងសូមធ្វើការបង្ហាញជាមួយនឹងម៉ូដរ៉ូបដែលនៅលើខ្លួននេះខ្ញុំកំពុងតពាក់បង្ហាញហ្នឹងគឺជាប្រភេទរ៉ូប second hand របៀប plissé ចាសហើយម៉ូដហ្នឹងគឺពណ៌ទឹកបិចលាយជាមួយនឹងពណ៌ក្រហមចាសប្រវែងម៉ូដពាក់ឡើងលើខ្លួនគឺប្រវែងដែលនេះខ្ញុំកំពុងតស្លៀកបង្ហាញហ្នឹងគឺប្រភេទគ្របក្បាលជង្គង់ចាសអត់ដល់កជើងវាពាក់កណ្ដាលកភុនជើងចាសនេះខ្ញុំសូមធ្វើការបង្ហាញជូនផលីផលីដាក់ក្បាលពូស្ដាយទៅពូនេះមកមកចាសម៉ូតនេះគឺបែបនេះចាសផ្នែកខាងមុខហើយជាមួយនឹងខ្សែកណាត់អីក៏ដូចនេះខ្ញុំបង្ហាញជូនអញ្ចឹងចាសសួស្ដីចាសហើយផ្នែកខាងក្រោយចាសគឺពណ៌ទឹកបិចលាយជាមួយនឹងពណ៌ខ្មៅថ្ងៃនេះនេះខ្ញុំមករៀងកាចតិចគឺគ្រាន់តែលត់គ្រាន់តែដកគ្រាន់តែដកតពួកហ្នឹងក៏ដាច់ក្បាលតពួកដែរនិយាយតែថ្ងៃហ្នឹងគឺមករៀងកាចតិចហើយនៅពេលដែលពាក់ឡើងនៅលើខ្លួនប្រវែងក្លៀកប្រវែងអីគឺមកល្មមចាសហើយផ្នែកខាងក្រោយក៏ដូចនេះខ្ញុំបង្ហាញជូនអញ្ចឹងនិយាយទៅម៉ូតហ្នឹងគឺមានលក្ខណៈថាថ្លៃថ្នូរពូប្រវែងអីវែងប៉ុន្តែវាអត់វាសិចស៊ីចេញដើមធុងយើងឯងគឺប្រភេទកអីគឺចេញមកគឺរាក់មកល្មមធម្មតាចាប៉ុន្តែប្រហែលជាបងបងមើលមួយពណ៌ទឹកបិចហ្នឹងមើលអត់សូវឃើញម៉ូតទេព្រោះដោយសារវាប៉ុន្តែម៉ូតហ្នឹងនៅខាងក្រៅស្អាតខ្លាំងមែនតើចាជាមួយនឹងសាច់ក្រណាត់ទេសូមបង្ហាញជូនម្ដងទៀតតែពណ៌ទឹកបិចចូលក្នុងកាមេរ៉ាវារៀងឃើញអត់សូវឃើញម៉ូតទេចារូបពាក់នឹងសាយអីរូបដែលនេះខ្ញុំស្លៀកបង្ហាញនឹងគឺមានសាយ S M L ចាអញ្ចឹងនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនបងណាសម្រាប់ម៉ូដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញចាគឺមានតម្លៃធូរថ្លៃចាត្រឹមតែ$13តែប៉ុណ្ណោះចាបញ្ចុះតម្លៃទៅលើ VIP card 30% នៅសល់$9មកកាក់បងគីឡូប៉ុន្មានអឺនេះខ្ញុំមានគីឡូ47គីឡូកន្លះឥឡូវថា47-48ហ្មងចាឲ្យមានកពស់ត្រឹមតើ1.6ទេនេះខ្ញុំស្លៀកបង្ហាញនឹងស្លៀកជាមួយនឹងសាយ S ចាចំនួនម៉ូនហ្នឹងមានតើប្រហែល10រូបទេផលីមានតើម៉ូនហ្នឹងគឺមានចំនួនតិចមែនតើចាចំនួនវាមានដល់15រូបទេអញ្ចឹងបងប្អូនគាត់ចង់ធ្វើការកំបងបងអើមិនចាំឆាតទេណាអាចតែមកកំបងភ្លាមភ្លាមព្រោះដាក់លេខទូរស័ព្ទហើយនឹងឆាតមកអីឥឡូវភិកច្រើនបងបងទិញអត់តាន់គេអញ្ចឹងនេះខ្ញុំបង្ហាញជាមួយនឹងលេខកូដជូនម្ដងទៀតសម្រាប់បងតឡាងដែលចង់ធ្វើការកំបងហ្នឹងចាបើសិនជាខ្លាចគេទិញមុនបងហ្នឹងបងអាចតែមកលេខហាងផ្ទាល់បានណាបងព្រោះភិកច្រើនអតិថិជនដែលគាត់ដាក់លេខទូរស័ព្ទក្នុងវីដេអូឡាយជាមួយនឹងឆាតហ្នឹងភិកច្រើនគាត់ដាក់មុនគេមែនប៉ុន្តែគាត់អត់បានទេព្រោះនៅពេលដែលនេះខ្ញុំឡាយជាមួយនឹងវីដេអូឡាយនេះចប់គឺរៀងយូរដែរចាអញ្ចឹងទៅរកខាងក្រុមការងារគាត់បើក reply comment ហ្នឹងគេតែមកខាងបងអស់បាទទេអញ្ចឹងបងអាចតែមកលេខហាងភ្លាមៗបានចាចាឥឡូវសូមធ្វើការបង្ហាញបន្តទៀតជាមួយនឹងប្រភេទ mode cow cowboy ចាជាប្រភេទ cow cowboy ជើងវែងចាហើយ cow cowboy ហ្នឹងស្លៀកឡើងនៅលើខ្លួនប្រវែងធំកជើងសាច់កណ្ដាលអត់យឺទេព្រោះយើងស្លៀកបែបរៀងអលងចាវានេះខ្ញុំបង្ហាញអញ្ចឹងចាហើយមានប៉ាក់ជាមួយនឹងប្រភេទប៉ាក់ផ្កាចាទាំងចង់ជើងជាមួយនឹង
អឺខាងកប៉ាចាជាប្រភេទសាច់កបយលៀតចាអត់មានម៉ូលហែកអីទាំងអស់ចឹងបងប្អូនដែលគាត់ឆ្លងជាមួយនឹងប្រភេទនេះអាចធ្វើការថតលេខកូដកំងបានចាសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូន60គីឡូចាប់ពី 1.5 ជាងអឺ 1.6 ជាងឡើងគឺអាចពាក់ត្រូវបងជាមួយនឹងទំហំអត់ដល់ទៅត្រូវឯងចាគឺតម្លៃ14ដុល្លារបញ្ចុះតម្លៃទៅលើ VIP កានហើយនៅសល់9ដុល្លារ8កាក់សូមមើលខាងក្រោយចាមកដល់នេះខ្ញុំស្លៀកបង្ហាញខាងក្រោយគឺបែបនេះបងខាងក្រោយចាហើយនិយាយទៅមកនឹងស្លៀកមកស្អាតហ្មងនិយាយទៅមកនឹងខ្ញុំស្លៀកមកនឹងគឺនេះគឺស្អាតចាឲ្យស្លៀកចូលរួមក្នុងកម្មវិធីផ្សេងផ្សេងក៏បានបងចង់ប្រើមួយក្បាត់នៅ lain នេះក៏បានស្លៀកជាលក្ខណៈអលងចឹងក៏បានដែរតម្លៃវាប៉ុណ្្នឹងម៉ែប៉ុន្តែសាច់ក្រណាត់ជាមួយនឹងថ្នេររ៉ូបចេញមកស្អាតចឹងបងអាចស្លៀកចូលរួមក្នុងកម្មវិធីក៏បានស្លៀកដើរលេងធម្មតាក៏បានចាអឺរ៉ូបនឹងតឹងកអត់អត់តឹងកហើយព្រោះវាអត់តាន់ដល់កកនេះខ្ញុំផងនិយាយធោះបើសិនជាខ្ញុំឡាយកអាកតាំងអានឹងខ្ញុំមានអារម្មណ៍ថាដូចគេច្បាច់កអញ្ចឹងប៉ុន្តែអានេះអត់តាន់ដល់កហើយហើយប្រភេទកនេះគឺជាប្រភេទ please របៀបនេះអត់តាន់ដល់កកហើយណាបងអញ្ចឹងអត់អត់តឹងកទេចាមិនមែនជាសាច់ស្រួយទេជាប្រភេទសាច់កណាត់ស្រដៀងជាមួយសាច់កណាត់ហ្វីប៉ុន្តែបែបទន់ជាងសាច់កណាត់ហ្វីហើយចេញមកជាលក្ខណៈ plissé ចា៎និយាយរួមទៅសាច់កណាត់ចេញមកគឺស្អាតនេះខ្ញុំបង្ហាញជាមួយសាច់កណាត់ជូនម្ដងទៀតចា៎នេះមិនមែនជាសាច់ស្រួយទេណាបងគ្រាន់តែពណ៌ទឹកប៊ិចលើកទៅជិតកាមេរ៉ាអត់ការទេលើកបានទៅប្រវែងនេះឯងចា៎ចា៎ហើយសូមធ្វើការបង្ហាញជាមួយនឹងមកបន្តទៀតមុននឹងធ្វើការមើល commentយូរហមទៅម៉ូដែលនេះខ្ញុំឡាយបងឲ្យតានេះខ្ញុំនិយាយតដែរតដែរថាម៉ូនឹងស្អាតចេញមកសាច់កណាត់ស្អាតបងកំងអត់ខោហេចាគឺដឹងតថាអីចាបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងប្រភេទរ៉ូបពណ៌ក្រហមចាប្រវែងកូននឹងមើលហងចាម៉ូនឹងគឺតបខាងមុខបែបនេះចាហើយចកេះកស៊ូចាហើយមានកលើដែកនៅខាងក្រោយសម្រាប់យើងតឡាំងតលាក់បានមានចំនួនតែមួយពណ៌ទេគឺពណ៌ក្រហមចាសម្រាប់ម៉ូតនេះគឺមានតម្លៃ14ដុល្លារបញ្ចុះហើយនៅសល់9ដុល្លារ8កាក់57គីឡូអាចធ្វើការកំងជាមួយនឹងសាយអឺបានបងប្រហែលជាត្រូវជាមួយនឹងសាយអឺណាបងរ៉ូបនឹងសាច់ស្អាតតនីជូនឲ្យថាសាច់ស្អាតព្រោះរ៉ូបនឹងនេះខ្ញុំក៏យកស្លៀកដែរចាចាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញបន្តទៀតក្នុងវីដេអូ live សម្រាប់នេះខ្ញុំភាគច្រើនក៏មកពាក់ពណ៌ទឹកប៊ិច live ព្រោះវាឃើញ color អត់សូវស្អាតប៉ុន្តែម៉ូតហ្នឹងជាមួយនឹងខាងក្រៅនៅពេលដែលនេះខ្ញុំឈរស្លៀកជាមួយក្នុងវីដេអូ live គឺក្នុងវីដេអូ live មើលឃើញអត់ស្អាតទេចានេះគឺនិយាយការប៉ាត់នៅក្រៅគឺស្អាតជាងក្នុងវីដេអូ live នឹងឆ្ងាយចាសម្រាប់ម៉ូតដែលនេះខ្ញុំស្លៀកបង្ហាញចាបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងផលអីនេះអូនចាសូមធ្វើការបង្ហាញជាមួយនឹងម៉ូតរ៉ូបបន្តមកទៀតគឺជាប្រភេទរ៉ូបពណ៌ផ្កាឈូកចារ៉ូបនឹងគឺមានម៉ូតខ្សែចារបៀបតាក់កមួយហើយកស្រួចសាច់កណាត់យឺតចាប្រវែងស្លៀកឡើងនៅលើខ្លួនគឺមានប្រវែងស្មើនឹងក្បាលចង្កងចាសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងប្រភេទរ៉ូបប្រវែងធ្វើក្បាលចង្កងហើយសាច់កណាត់រាងយឺតយឺតហាប់ហាប់
តែមានភាពរលោងហើយតូនអាចធ្វើការជ្រើសរើសជាមួយនឹងម៉ូតនេះបានសូមធ្វើការបរិហារជាមួយនឹងលេខកូដជូនគឺមានតម្លៃ $9.75បើចោះតម្លៃឲ្យនៅសល់$6.83ចា៎ហើយសម្រាប់បងបងដែលជាអតិថិជនអនឡាញចា៎ទាំងក្នុងប្រទេសនិងក្រៅប្រទេសចា៎បងបងទិញទំនិញនៅក្នុងហាងលីថោវ៉ាសិនណាមួយគឺអាចផេតាមរយៈ Visa កាក្នុង Mastercard បានដែលសារតែយើងមានសហការជាមួយនឹងធនាគារ ABA ជាងគឺបងអាចផេតាមរយៈ Visa កាក្នុង Mastercard បានសម្រាប់សេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសទាំងអស់គឺយើងមានចំនួន5គឺមានប្រទេសបារាំងកូរ៉េអាមេរិកអូស្ត្រាលីនិងប្រទេសសិង្ហបុរីចា៎ហើយការដឹកជញ្ជូនទៅកាន់ប្រទេសសិង្ហបុរីគឺក្នុងរយៈពេលតែ3ថ្ងៃទៅ4ថ្ងៃបងនឹងទទួលបានជាមួយទំនិញដែលកំងចេញពីហាង Little Fashion ចាគឺក្នុងរយៈពេលខ្លីចាសូមធ្វើការបង្ហាញបន្តទៀតគឺជាមួយនឹងប្រភេទម៉ូតខោកប៊យដែលចូលមកថ្មីចាហើយគឺមានម៉ូតលហែកមកចំហៀងនៅត្រង់ចង្គង់ខាងស្ដាំផ្នែកជើងគឺកញ្ឆោតរបៀបនេះខ្ញុំបង្ហាញចាគឺការ design ម៉ូតហ្នឹងផ្នែកខាងក្រោយគឺអត់មានលហែកទេចាសម្រាប់ខោនេះគឺជាម៉ូតថ្មីដែលយើងមានចាប់ពីទំហំ A រហូតដល់ទំហំធំចាគឺឡើងដល់ L រហូតដល់ XL អីហ្នឹងចាចឹងមកមកនេះគាត់ឆ្លឡាញជាមួយនឹងប្រភេទខោកប៊យអាចធ្វើការជ្រើសរើសបានម៉ូតដែលនេះខ្ញុំកំពុងតែលើកបង្ហាញនេះនេះខ្ញុំយកទំហំ L យកមកបង្ហាញចាចឹងមកមកនេះគាត់ឆ្លៀកជាមួយនឹងទំហំ L ក៏គាត់អាចធ្វើការកំងជាមួយនឹងម៉ូតខោនេះបានដែរចាតម្លៃ $15.75មិនចុះតម្លៃឲ្យនៅសល់$11ជាងចាចាបងចាំតិចសិនណាបងនេះខ្ញុំកុំពាក់ពណ៌ទឹកប៊ិចឡាយព្រោះពណ៌ទឹកប៊ិចឃើញ color វាអត់ស្អាតហ្មងឃើញកង់ពលឺប៉ុន្តែនៅខាងក្រៅស្អាតវិញចានេះម៉ូតដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញបងគឺមានម៉ូតនេះខ្ញុំលើកបានតែប្រវែងហ្នឹងឯងព្រោះតែទៅចិត្តគឺកង់វារៀងកង់ពលឺខ្លាំងណាចឹងសុំលើកប្រវែងនេះជូនបងចាឲ្យផ្នែកខាងក្រោយខាងក្រោយពាក់ឡើងនៅលើខ្លួនក៏ដូចនេះខ្ញុំពាក់បង្ហាញហ្នឹងចាមានចាប់ពីទំហំ S M និងទំហំ L ចាគឺមាន3ទំហំសម្រាប់ធ្វើការជ្រើសរើសចាប្រភេទសាច់កណាត់វិញមិនមែនជាសាច់កណាត់សរូទេបងជាសាច់កណាត់ស្អាតសាច់កណាត់ហ្នឹងគឺសាច់កណាត់វាស្អាតជាងសាច់កណាត់សរូទៀតចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងលេខកូដរ៉ូបដែលនេះខ្ញុំឆ្លៀកជូនសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការកំងហ្នឹងអាចថតតម្លៃបានថតជាមួយនឹងលេខកូដដើម្បីធ្វើការកំងបានចាអាចតែមកកំងភ្លាមៗបានចាចាបងតម្លៃ13បញ្ចុះឲ្យនៅសល់$9មកកាក់ចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងម៉ូតបន្តទៀតគឺជាប្រភេទរ៉ូបចារូបស្រូបងទាំងចកចាខ្មែរសកសួរចាប្រវែងនៅលើក្បាលចង្គង់បន្តិចហើយប្រភេទដៃវិញគឺជាប្រភេទដៃរៀងជីបរបៀបប៉ោងស្មាអញ្ចឹងហើយចងខ្សែនៅកន្លែងនេះចាប្រភេទសេកណាត់វិញគឺជាប្រភេទសេកណាត់ស្រូរៀងស្បៃចាមានខ្សែរូបប្រកបនៅក្រោមក្លៀកខាងឆ្វេងចាសម្រាប់រូបបងទាំងចកនេះគឺមានចំនួនតែ1000នេះទេចាអញ្ចឹងបងប្អូនអ្នកក៏ស្លាញ់នឹងអាចធ្វើការកំងបានចាគឺមានតម្លៃ$12បញ្ចុះតម្លៃឲ្យនៅសល់$8.04
ចាមកបន្តមកទៀតចាសូមធ្វើការបង្ហាញជាមួយនឹងប្រភេទរ៉ូបសិកណាស្រូដែលមានភ្ជាប់មកជាមួយនឹងខ្សែក្រវ៉ាត់ចាសម្រាប់បងបងហិតនៅកន្លែងប្រឡោះយើងសោកដាក់ខ្សែក្រវ៉ាត់ហ្នឹងយើងសោកមកឲ្យយើងហិតវាមកចាម៉ូតហ្នឹងបើយើងពាក់ឡើងនៅលើខ្លួនគឺមានប្រវែងខ្មុំក្បាលជង្គង់បន្តិចចាសម្រាប់ម៉ូតនេះគឺជាប្រភេទសិកណាស្រូឲ្យមានតំណពីខ្នងផ្នែកប្រវែងរ៉ូបហ្នឹងគឺផ្នែកខាងមុខរាងខ្លីជាងខាងក្រោយបន្តិចចាឲ្យគេមានតំណប់សាច់យឺតពីខ្នងចាជាប្រភេទរ៉ូបដៃទូចមួយចាអញ្ចឹងយើងមានតំណប់ហ្នឹងឯងបងបងអាចចាំបាច់ប្រើជាមួយនឹងប្រភេទតំណប់ផ្សេងទេចាឲ្យសេកណៈតំណប់ខាងក្នុងហ្នឹងគឺជាប្រភេទតំណប់យឺតដែលមានសេកណៈត្រជាក់ឲ្យស្អាតទៀតចាសូមធ្វើការបង្ហាញជាមួយនឹងលេខោតឡៃជូនចាឈប់មើលខ្ញុំ live មួយថ្ងៃចាមកបន្តមកទៀតចាគឺជាប្រភេទរ៉ូបរ៉ូបយឺតហើយមានខ្សែហូតដៃពណ៌ទឹកប្រាក់នៅខាងក្រោយកតាំងហើយប្រភេទដៃវែងពាក់ឡើងនៅលើខ្លួនគឺយើងចែងរបៀបខ្វៀលកហើយចន្លោះស្មារបៀបនេះខ្ញុំលើកដៃប្រហែលជូនបងបងអញ្ចឹងហើយម៉ូតនេះគឺមានប្រវែងនៅលើក្បាលជង្គង់បន្តិចចាមានចំនួនតាមពណ៌នេះទេសម្រាប់បងបងដែលគាត់ចង់ធ្វើការកំម៉ង់ហ្នឹងអាចថតលេខកូនកំម៉ង់បានណាគឺមានចំនួនតាមពណ៌ទេចាចាមកនេះគឺមានតម្លៃ10ដុល្លារបញ្ចុះតម្លៃទៅលើ VIP card ឲ្យនៅសល់75ដុល្លារនៅសល់10ដុល្លារ75សេនចាបញ្ចុះឲ្យនៅសល់7ដុល្លារ53សេនចាហើយម៉ូតបន្តមកទៀតគឺជាប្រភេទម៉ូតអាវយឺតអាវយឺតនេះយើងពាក់ឡើងនៅលើខ្លួនគឺកស្រួចហើយនឹងមានរបៀបស្ទះកប៉ិនចោលដៃនេះខ្ញុំហ្នឹងចារបៀបក្បាត់ចឹងហើយកស្រួចមកចាប្រភេទសេកណាតវិញគឺជាប្រភេទសេកណាតហាប់ចាដោយបងបងអាចពាក់អាវហ្នឹងតន្រួយជាមួយនឹងប្រភេទការផ្គុំជាមួយនឹងសពតឬក៏ខាវកបយខាវសេកណាតអីគឺអត់ហើយគឺប្រើជាមួយនឹងអាយនឹងបានទាំងអស់តែម្ដងចាអញ្ចឹងបងប្អូនឯគាត់ឆ្លាញ់ហ្នឹងអាចធ្វើការដាក់កំងជាមួយនឹងម៉ូតអាយនេះបានគឺជាម៉ូតថ្មីហើយនឹងមានសេកណាតស្អាតចាចាសម្រាប់ម៉ូតនេះគឺមានតម្លៃ8ដុល្លារបញ្ចុះតម្លៃឲ្យនៅសល់5ដុល្លារ6កាអូនឆែកលេខកូដបងមួយមក253815ចាំតិចបងនេះខ្ញុំឲ្យគាត់ឆែកជូនសិនចាបន្តមកទៀតសូមធ្វើការបង្ហាញជាមួយនឹងរ៉ូបពណ៌ក្រហមសេកណាតយឺតសម្ដែងស្មាហើយនឹងមានប្រទះដៃមួយមានពណ៌អីខ្លះមានពណ៌ផ្កាឈូកជាមួយនឹងពណ៌សាច់បងអាយនេះណាគឺមាន2ពណ៌ចាផ្កាឈូកជាមួយនឹងសាច់ប៉ុន្តែមួយពណ៌ទៀតគឺនៅសាខាស្ទឹងមានជ័យចា
ចាហើយសេកណាត់រ៉ូបនេះជាប្រភេទសេកណាត់យឺតបែបប្រឡងប្រវែងស្លៀកឡើងនៅលើខ្លួនគឺនៅលើក្បាលជង្គង់ចាយើងពាក់សម្រាប់ស្មាហើយនឹងមានប្រទេសខ្សែមួយសម្រាប់កន្លែងដៃយើងនេះចាអញ្ចឹងម៉ូតនឹងសម្រាប់បងប្អូនឯគាត់ឆ្លងជាមួយនឹងប្រភេទម៉ូតរបៀបមានដៃហើយយើងសម្ដែងស្មាមកបន្តិចណាអាចធ្វើការជ្រើសរើសជាមួយនឹងរ៉ូបនេះបានរ៉ូបដែលនេះខ្ញុំស្លៀកប្រហែលគឺមានតម្លៃ13ដុល្លារបញ្ចុះតម្លៃទៅលើ VIP card 30% ចានៅសល់តែ9ដុល្លារជាងទេបើសិនជាបងមាន VIP card នេះមានចាប់ពីទំហំ S M និងទំហំ L ចាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតាមដានហ្នឹងមានចំណាប់អារម្មណ៍ចង់ធ្វើការកម្ងជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញហ្នឹងអាចធ្វើការថតលេខកូនកម្ងបានណាហើយម៉ូតហ្នឹងផ្នែកខាងក្រោយហ្នឹងគឺបែបនេះចាហើយប្រវែងរ៉ូបម៉ូតនេះគឺគេលេងជាមួយនឹងប្រភេទពណ៌ទឹកដឹកកម៉ៅចាលិនជាជាមួយនឹងប្រភេទសាច់ក្រណាត់ហ្នឹងគេតជាមួយនឹងប្រភេទពណ៌ក្រហមពីក្រោមហ្នឹងចាអញ្ចឹងគឺម៉ូតហ្នឹងគឺប្លែកមែនតើហាក់ដែរមាននៅក្នុងហាង Little Fashion ទេចាម៉ូតនេះគឺទៅជាម៉ូតថ្មីដែលទៅបញ្ចូលមកមានចំនួនអត់ដល់15រូបទេមានទំហំ S M និងទំហំ L ចាបងប្អូនឯគាត់ឆ្លងអាចរੂរាន់ធ្វើការកំងបានសូមមើលលេខកូដចាបានបងនេះខ្ញុំបង្ហាញជាមួយនឹងលេខកូដជូនណាចាបងអាចតែមកកំងភ្លាមៗបានបើសិនជាឆ្លងអថានឆ្លៃកូដបងមួយអូន253841មានសាយអីខ្លះអូនមានលើបងឡាយឯងម៉ូតមួយណែចង់និយាយថាម៉ូតនឹងម៉ូតមួយណែនៅក្នុងរបស់ក្រហមនេះមែនចាបងប្អូននេះគឺយើងមានទំហំ S រហូតទៅដល់ 2XL ចាអញ្ចឹងបងអាចធ្វើការកំងបានណាគឺមានច្រើនទំហំមែនតើមាន S M L XL ហើយនិង 2XL គឺមានទាំងអស់មានចំនួន5ទំហំចាអញ្ចឹងបងអាចធ្វើការកំងបានអត់មានពណ៌ទេបងមានចំនួនតែមួយពណ៌ទេចាចាឥឡូវនឹងការឡាយប្រហែលជាមួយនឹងម៉ូតសម្លៀកបំពាក់ទាំងអស់គឺចំនួន10ម៉ូតហ្នឹងគឺមកដល់ទីបញ្ចប់ហើយចាហើយនេះខ្ញុំក៏សូមអរគុណដល់បងប្អូនដែលតែងតែតាមដានជាមួយនឹងវីដេអូឡាយពីខាង Pelletor Watson ក៏ដូចជាការគ្រប់គ្រងជាមួយនឹងហាងលក់សម្លៀកបំពាក់ Pelletor Watson ផងដែរចាកុំភ្លេចតាមដានជាមួយនឹងនេះខ្ញុំនៅពេលយប់ម៉ោង7កន្លះចាសូមអរគុណសូមជម្រាបលា